នេះគឺជាការងារប្រចាំថ្ងៃរបស់ខ្ញុំបើកភ្នែកព្រឹកឡើងគឺត្រូវស្ទុះស្ទាយកកូនកូនខ្ញុំមកសាលាមុនគេតែម្ដងជារៀងរាល់ព្រឹកប៉ាប៉ាគេងើបមុនខ្ញុំអញ្ចឹងគេប៉ាគេធ្វើអាហារពេលព្រឹកទៅខ្ញុំហ្នឹងគឺងើបឡើងចាំតែបដូកៅឲ្យកូនចង់សក់ទេនិយាយចាំរឿងសក់ហ្នឹងថាតរំតែចេញមករួចហ្នឹងចង់លេតកូនរងថ្ងៃដោយសារខ្ញុំសក់មិនរៀបរយគឺថាខ្ញុំចេញអត់រួចហ្មងបងប្អូនហើយហើយបន្ទាប់ពីខ្ញុំដាក់កូននៅសាលាហើយហ្នឹងគឺថាស្ទុះមកផ្ទះវិញការងារផ្ទះហើយហ្នឹងក៏ធ្វើបាយឆាមួយបង្គាសាច់ក្តាមហើយនឹងមានដូចជាល្ហុងទុំអីចឹងទៅទឹកដោះគោដើម្បីយកទៅឲ្យកូនស្រីខ្ញុំថ្ងៃត្រង់ម៉ោង 1:15 នាទីរាល់ថ្ងៃសុខចឹងម៉ោង 1:15 នាទីគឺគេចេញឲ្យជារៀងរាល់ថ្ងៃធម្មតា1កន្លះចឹងឲ្យទៅដល់ថ្ងៃសុខគឺ 1:15 នាទីហើយថ្ងៃហ្នឹងកូនដោយសារតែកូនខ្ញុំមាន CCA អញ្ចឹងខ្ញុំត្រូវធ្វើម្ហូបឲ្យគាត់ដើម្បីគាត់នៅបន្តដល់ល្ងាចទៀតការពិតទៅនៅក្នុងសាលាគេហ្នឹងគឺគេមានកន្លែង food court គេកន្លែងលក់អាហារមានតុមានអីឲ្យក្មេងៗទិញអាហារអង្គុយញ៉ាំហើយក៏ប៉ុន្តែដោយសារតែកូនខ្ញុំហ្នឹងគឺថាគេធំម្ហូបនៅក្នុងសាលាអញ្ចឹងទៅក្នុងមួយអាទិត្យអញ្ចឹងមាន CCA មួយថ្ងៃអញ្ចឹងទៅតែអាទិត្យនេះឡើង2-3ថ្ងៃអញ្ចឹងខ្ញុំត្រូវធ្វើម្ហូបយកទៅឲ្យគាត់អញ្ចឹងទៅខ្ញុំខ្លាចគាត់ញ៉ាំអីអញ្ចឹងទៅខ្លាចខ្ចល់ខ្លាចអីអញ្ចឹងណាបងប្អូនបន្ទាប់មកហ្នឹងគឺថាការងារផ្ទះធ្វើម្ហូបរួចរាល់ហើយហ្នឹងនេះគឺថាចេញដំណើរទៅយកកូនការបិទទៅសាលានឹងពីផ្ទះខ្ញុំតែ5នាទីទេគឺខ្ញុំដើរទៅដល់ហើយហើយថ្ងៃគឺថាក្តៅចាញ់ចាំងល្អណាបងប្អូនហើយក្តៅចង់ខ្លោចតែម្ដងហើយខាងក្រៅហ្នឹងគឺជាបរិវេណគេនៅឈរចាំកូនកូនក្មេងមកអញ្ចឹងណាហើយកូនពូជខ្ញុំនេះចេញមកមុនម្ចែគេចេញមកគឺថាមកអើយឃ្លានណាហើយខ្ញុំថាឃ្លានអីនៅចាំចែមកយកម្ហូបសិនកូនទៅពេលមានអីនេះបងប្អូនហើយមកដល់ចេញមកដល់គេថាមកអើយខ្ញុំអត់ចង់ទៅវិញទៀតទេខ្ញុំឈឺក្បាលខ្ញុំចុកពោះឮតែអញ្ចឹងមិនបាច់ទេអើតោះអញ្ចឹងមិនបាច់ទៅបន្តទៀតទេចាំឲ្យប៉ាប្រាប់គ្រូបណ្ដោយទៅក៏វិចម្ហូបវិចអីហ្នឹងនេះដើរមកវិញហើយទៅពេលដើរមកខ្ញុំថាកូនឯងយកលេះទេអីខ្ជិលទេអីមើលមើលដើរទៅដូចជាដំណើរដើរដូចហំហួនដែរប៉ុន្តែមានណាបងប្អូនហើយម្ដងផ្ទះនេះស្តេបាយសង់តែមិនចូលមាត់ផងដោយសារចេះឈឺក្បាលនិយាយចំកូននំគិតច្រើនកូននឹងគាត់ stress ច្រើនអញ្ចឹងណាហើយបន្ទាប់ពីយកមកពីសាលាហ្នឹងឥឡូវគឺថាមកដល់ផ្ទះហើយហើយនិយាយពីថាអ្នកចិត្តខាងខ្ញុំអើយដើមផ្កាដើមព្រៃសម្បើមណាស់ពេលមេឃភ្លៀងវិញនិយាយពីថាមូសមើយមូសហើយនិយាយពីថាដើមបទាកពើនេះបងឲ្យមកយកមកដាក់ដាំឥឡូវនិយាយពីថាលាស់កូនលាស់ចៅឲ្យឡងជ្រោងល្អមែនតើនិយាយចំស្រួលដាំមែនតែនហ្មងណា